ធំចុយយ៉ាឥឡូវបាទសួស្តីបងប្អូននេះត្រីទៅជាដំរីអូយពេញកន្លោះហើយនេះយកមកពីរថ្នប់ដៃឥឡូវនេះធំហ៎ធំជាងបាតដៃទៀតអូនេះឆ្អែតគេណាបើជាធម្មតាឃ្លានវិញដេញតាមដៃយើងដេញតាមតបាក់ដៃយើងឥឡូវគេឆ្អែតគេ ខ្ញុំទិញអាទូចទូចមក2 3ទៀតតែវាដេញខំយកទៅដាក់នៅលើមកបាត់ឃើញនៅតែឯងអុកសុកនៅខំទិញអា4ក្បាលយកមកដាក់សំណាងល្អអត់ខំចំថៃនេះងាប់ពេកលើចំថៃតិចម្រៃម្ដងអានេះខ្ញុំឃើញនៅក្នុង YouTube ឃើញធំធំមកអាចចូល1 7 8គីឡូឥឡូវបាន1គីឡូហើយនេះយ៉ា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  លេងអត់ឃ្លានគេអត់ឃ្លានគេជាធម្មតាបើឃ្លានវិញដេញតបាក់អរគុណ។